ពូថាខ្ញុំលៀបទៅវាបាត់អាចហួយហើយហូនហូមតែខ្ញុំហុនហុនគេថារៀងធំធំលើស្បែកមុខខ្ញុំទៅក៏បិទចិត្តនិយាយទៅល្អហ្មងចាយរហូតមុនខ្សាច់ខ្ញុំនៅលើមុខក៏បាត់ដែរសំបីតលែលៀបខ្លួនបាត់ចាយក៏ចឹងដែរចាខ្ញុំនិយាយទៅលៀបបាន12ថ្ងៃហើយផ្លាច់ដល់ហើយប្រហែលថ្ងៃនេះតមកមកទឹកឯណាចាយប្រហែលជាស្អែកដល់បានមកទឹកថាមកទឹកចុះបងស្រីដែលធ្វើការមួយខ្ញុំនេះគាត់ថាសាច់នឹងផ្លាច់ជាមុនហើយភ្លឺសជាមុនទៀតហើយតាមបងចាខ្ញុំតាក់ទងមួយគាត់ថាខ្ញុំសាច់មុខអីអញ្ចឹងត្រូវត្រូវទាំងអស់ហ្មងត្រូវទាំងស្បែកឆាច់ស្បែកឆាច់អីហើយនឹងមុខគឺត្រូវទាំងអស់អរគុណច្រើនណាបងចាំជួយគាត់ជួយប្រមូលសិនអ្នកដែលថាស្គាល់ស្គាល់អីជួយទិញខ្លួនឯងដែរពូថាចាខ្ញុំនៅក្រេគាត់លក់អនតាមអនឡាញដែរគាត់យករោយាដាលក់ដែរតាចាគាត់ថាខ្ញុំអត់បានពេញដោយសារតែគាត់អត់មានលេនអត់មានត្រាប់លៀបមុខអីអញ្ចឹងណាមិនសូវលៀបមុខដូចចាអញ្ចឹងខ្ញុំអត់ពេញទៅខ្ញុំតាំងពីលេហើយនឹងប្រាប់លៀបមុខរបស់ចាឯងមកហ្មងមកឈប់ពីឈប់ហ្នឹងមកហ្មងវាស្រួលហើយគាត់លក់បានតលេអញ្ចឹងវាពិបាកខ្ជិលហ្មងទៅIt was nice to meet them, but I hope I never see them again. I know it breaks your heart.